បាំងបាំងខាងក្រោមចេញទឹកជំនន់គយគុណបោផាលើជ្រុញគេកាត់តោងបើផ្សែងជ្រះកណ្ដាលបងមកបនណាពេលអូនមិនតុងបាយស្វារិមរាយើងដើរទៅមុខបើដឹងខ្លួនខំមកជួងនឹងបង4មីលីម៉ែត្រហត់ខ្លួនសឹងខ្នង4មីលីម៉ែត្រហើយឯងចុះយ៉ាត់មកប៉ាមកជួយមិនតខាងផ្ទុះកំហាងលត់ឡើងជន់ប៉ាជាវឆាវឆាវចិញ្ចឹមចិត្តថាថតចាប់អបប្រាជ្ញាជ្រៀងបត់ចំនៀងរីជាទំនុកចងចាំទុកថ្ងៃនេះទៅមុខធ្លាប់មានអូនហាមបងកុំមកធ្វើនិងធ្វើនងរាល់ថ្ងៃមិនដែរសុំបីមីស្កល់ចោលរណៃបងចាចាញ់អាចខាត់កាយយើងទាំងធ្វើមិនអាចខាត់ទេគួរគ្នាឆ្ងាយកាយមិនក្បែរគ្នាវេលានៅយូរក៏សួររងចាំគួរថ្ងៃប្រូចជាខែប្រែទៅជាឆ្នាំគុំកែបក្នុងអណ្ដូងចង់ធ្វើស្ដាច់នៅលើវូវូ Shorty I'm hotI'ma hit that like your man can't not I got the internet why you want my hotspot They never pop off for a child I'm the god Whoa, whoa, shorty I'm hot I'ma hit that like your man can't not I got the internet why you want my